និកជនជាទីគោរពការទន្ទឹងរង់ចាំបានឈានចូលមកដល់ហើយហើយថ្ងៃនេះយើងនឹងបានទស្សនាទាំងអស់គ្នាក្រុមកំប្លែងរបស់ស្ថានីយ៍ទូរទស្សន៍ CTN សប្តាហ៍នេះរឿងកំប្លែងក្រោមចំណងជើងថាអ៊ូខុងលងស្នេហ៍ស្រីស្អាតសូមជើញទស្សនាដូចតទៅបាទ ខាងជេងហ្នឹងណាអាត្មាភាពកំពុងតែរៀបគម្រោងកម្មវិធីប្រធានបទទៅចម្លងធម៌បើមិនជឿអីហ្នឹងសភៅអអីនៅម្នាក់ឯងតិចលោកខ្មោចលងដឹងវៃអ៊ូខុងអ៊ូខុងអ៊ូខុងយេចុះអានឹងវាទៅណាវាវៃអារបស់កាច់អឺអ៊ូខុង កណាលោកគ្រូ តែលឺអញហៅអត់ម៉ាក់ដាច់ធေါ်ឡូវហ่าអូខុងអូខុង កណាលោកគ្រូ យើងធ្វើដំណើរពីនគរមួយទៅនគរមួយអត់យកអត្តសញ្ញាណប័ណ្ណនិងប៉ាសពតមកតិចលោប៉ូលីសអន្តោប្រវេសន៍គេចាប់គេដឹងណោះ លេលោកគ្រូកុំភ័យខ្ញុំកណាទៅហ្វូកូកូពីហើយ វ៉ាវ អូ My God ហេតុអីមកដល់នគរនេះផ្កាយរះទៀបទៀបម្លេះអីតិចលោយើងមកដល់ជើងមេឃទេដឹងពុទ្ធោអើយជើងមេឃមានអាកាសធាតុត្រជាក់ញាក់សាច់ មិនមែនទេលោកគ្រូ ហឹម មិនមែនជើងមេឃទេអាហ្នឹងគេហៅប៉ុស្តិ៍ CTN អូឮថាថ្ងៃហ្នឹងគេចាប់រង្វាន់ផងចូលទៅលេងគេអីអូខុងគ្រូគ្រូហាមឯងណាមកដល់នគរនេះឯងមិនអាចប្រើយុទ្ធសិលវេទមន្តហោះហើរបានទេព្រោះអីបង្គោលខ្សែភ្លើងច្រើនណាស់ខ្លាចតាក់ខ្សែភ្លើងឆក់ងាប់ណាមួយបង្គោលអង្គតែនបង្គោលទូរទស្សន៍គេមកកណោបើឯងហោះបុកបាក់ផុសគេគ្រូមានលុយឯណាសងគេទៅ មិនអីទេលោកគ្រូខ្ញុំកណាអត់ហ៊ានហោះទេសុកចិត្តដើរសឹកជើងដល់កលៀនណា អអ៊ូខុងតាមដែលលោកគ្រូឆែកមើលនៅក្នុង Google ឃើញថានៅសល់ប្រហែលជា777យោជទៀតទើបបានដល់អីថ្ងៃនេះអាកាសធាតុត្រជាក់តិចលោអ៊ីមែលវាដើរយឺតទៅណោះអ៊ូខុង កណាលោកគ្រូ 9ជាងទៅហើយយើងឆាប់ស្រោតដំណើរទៅប្រយ័ត្នស្ទះសាឡាងអ្នកលឿងណាអត់ព្រោះអីលោកគ្រូមិនចូលចិត្តឲ្យរឿងចាប់ម៉ួយអញអញៃទេឯងឆាប់ទៅយកសេះមក កណាលោកគ្រូលោកគ្រូ ឲ្យ នៅ ឡើង គង់ហ្នឹងសិនហើយលោកគ្រូ អឺ អូយលោកគ្រូ ហា បិសាច គេមិនធ្វើអីយើងទេយើងទៅតែយើងទៅ អើ អាត្មាសុំទោសអបាសិកាអ្នកមោតស្សៈអឺអេបិសាចពោះ មែនទេលោកគ្រូ ស្អីគេអ៊ូខុង ខ្សែចង 2G អឺណែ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 កាន់ដបងទៅគ្រូឡើងជីសេះនៅអ៊ូខុង កណា អ៊ូខុងមិនកើតទេដឹងហីអ៊ូខុង កណា ដូចជាកាហាយកលៀនណាតោះយើងធ្វើដំណើរទៅ និមន្តលោកគ្រូ សោចតា បិសាចហ្នឹងណាបិសាចគង់ ង្គៀអូថ្ងៃរៀនយុទ្ធសិលនៅកដាមហាសមុទ្រអាត្លង់តា ឧបាតអើយ ចាប់ត្មងបីសាច់ជ្រូក អូយងាញ់ណាងាញ់ អានេះគិតតាស៊ីវិញ អូយគាត់ផ្អែមគាត់ផ្អែមគាត់ អត់ព្រមប្រាប់ គាត់ ទេ គួងអូ អូយអានេះដោយទាំងថ្មិញទាំងកៅស៊ីទៀតវើយ អើយជឿអូយចាញ់មិញ ណែមួយថ្ងៃមួយថ្ងៃគិតតាស៊ីអញ្ចឹងមិនអត់ខ្លាចឡើងគីឡូទេអី ខ្ញុំដឹងអាស៊ីឲ្យដេកហ្នឹងណា អូយយុទ្ធតាសិលរៀនដល់ណាយ យុទ្ធសិលរៀនមកចិត្តដល់ពៀនព្រួយវាយ វាមិនដែល ចិត្តដល់ពៀនព្រួយវាយចិត្តដល់ហើយ ចឹង ណា ណែយុទ្ធតាសិលយើងចេះទុកកញ៉ាំថ្ងៃក្រោយទៀតឥឡូវនេះបីសាច់យើងសម័យអភិវឌ្ឍ បាទ យើងបើកមួយញ៉េអូស្ដាប់ព័ត៌មានតើប្រហុកនិងប្រហុកវាថ្លៃស្មើគ្នាហ៎អត់ តើអញ្ចឹងទៅ មិនបានវាអត់លឺចឹងវ៉ៃ អត់លឺចឹងហ៎ រែងយកមែនទេ ងប់អត់ថ្មលេង អូយ សួស្តី ដាក់ថ្ម លោកអ្នកនាងជាទីមេត្រីលោកអ្នកបានដាក់ថ្មខុសហើយ អើយដាក់ដាក់មើលមកដាក់ម្ដងទៀតមើ តា ល មងអា ទីនេះស្ថា គាត់ នីយ៍ បើកផងនិយាយឲ្យໄວអានផ្ទះ សាញ់អញ អញគាត់បើកហងនិយាយហើយអា ទីនេះស្ថានីយ៍វិទ្យុប៉ុស្តិ៍បីសាច វាមិនដែរ ដែលអា តែចេញពីក្នុងក្តារមឈូសក្នុងកម្រិតនៃការផ្សាយកម្ពស់ចុងពូ អឺ ជាបន្តទៅទៀតនេះសូមជូនព័ត៌មានក្នុងព្រៃបីសាចទាំងពីរនាក់ចាំស្ដាប់ អញ នៅថ្ងៃស្អែកវេលាម៉ោងវាដឹងម៉ោងប្រហែលដែរភ្លេចបាត់តាមសួរពាន់អញសិន អូយមិនឯងមិនមើលនាឡិកា តែកុំចេះ តដែរអា ដឹងតែស្អែកនឹងមានលោកគ្រូខាងជែងហើយនឹងសិនអ៊ូខុងធ្វើដំណើរតាមនឹងចុចចុចខណ្ឌចាប់ផ្ដើមបន្ទាត់ក្តីផ្ដើម អញ គុណប្រយោជន៍អ្នកណាដែលបានស៊ីសាច់ខាងជែងនឹងមានរូបរាងស្អាតដោយមិនបាច់ប្រើលេហើយនឹងមានជីវិតអមតៈគួរពំគួរសូមព្រាយអាប់មុខអសូរកាយទាំងឡាយមេត្តាខន្តីអភ័យទោសសូមជម្រាបសួរ វាមិនដែរនិយាយមួយថ្ងៃទឹកជំរាបសួរទេអា វាខួរ អាចបោកខ្ទេចឡើយ បោកចោលហ៎ ទៅមិនរត់យោឪអញទេ អូមែន អញ អានេះវាគ្រាន់បើវា យើងមើលឃើញយើងចឹងឥឡូវអញក្លៀកពាក់អីហ៎ ទៅ វាទៅបាត់ហើយ វាទៅបាត់ហើយ ហ្នឹងហើយ លោកគ្រូនិមន្តលោកគ្រូ តោះតើយើងធ្វើដំណើរជប់ ណែ ស្ថាងជើងមក យើងមាត់ស្អី លោកគ្រូនិមន្ត អ៊ូខុង លោកគ្រូ អ៊ូខុងអ៊ូ អូលោកគ្រូឈប់ អ៊ូខុង កណាលោកគ្រូដូចធំក្លិនចំហាយគេចាក់បាញ់ឆាវ អ៊ូខុង អូ ម្នាក់កាន់ប៉ែលម្នាក់កាន់អានោះពួកនឹងខាងកសិកម្មហ៎ មិនមែនទេលោកគ្រូចំហាយបីសាច់ ហ៎បីសាច់អ្នកម៉ូត អាស្វា មិនអាចឈ្មោះ ឯងហើយថាម៉េច ហេអញ អានេះឆ្លើយហ្មងអាឆ្លើយ លោកគ្រូប្រយ័ត្នខ្លួន ឯងឈានជើងមកចូលទឹកដីអរញ្ញវ៉ារបស់យើងនេះអរញ្ញវ៉ាអញ្ចឹងហ៎ ដឹងថាមិនអាចគេថា តើឯងមានការអនុញ្ញាតពីនៅណា បែកក៏ឲ្យក្លាមធំបែកមានតែប៉ុណ្្នឹងហ៎ ផ្លូវសាធារណៈអ្នកណាចេញចូលក៏បានដែរ អាស្វាថ្លើមធំមេអាចិត្តឯងឆោតឆាយអា ប្រយ័ត្នត្រូវក្បាលលោកគ្រូណាអ៊ូខុង តើឯងពោះម៉ាយឯអាឬមួយមានប្រពន្ធ អឺបងក៏ឲ្យ អា ចាច់ ស្វាថ្លើមធំឯងឯងឆើតឆាយ នមោតស្សៈ តើឯងពុះម៉ាយឬមួយមានប្រពន្ធឯង ក្រាបបាបកម្ម មកកុំឲ្យអាវីអាសុនបើមានប្រពន្ធរកឲ្យអញឯផងអើ ក្បាលអញឥឡូវហើយ ណែវើយណែវើយអាឆ្វាអូខំងាអាអត់ខោក្នុងខោក្នុងក៏បាសាលើកជើងតាប្រយ័ត្នណាប្រយែងក្លែងលោធ្លាយកនយើងអាណែអាក្បាលទុំនឹងទុំនឹងឯប្រយ័ត្នបើយពូយើណែអាឆ្វាអូខំ យ៉ាងម៉េច អាស្វាកូនកតុយបើឯងមានលុយមកចៃ2000ទុកជិះម៉ូតូដប់ផ្ទះវិញណា លោកគ្រូបិសាចនេះថោកទាប ឥឡូវម៉ាត់ណាម៉ាត់នឹងមិនបាច់និយាយវាចាច្រើនទេឯងថយឲ្យឆ្ងាយអញនឹងបរិភោគខាងជេង លុះត្រាតែឯងរំលងសាកសពអូខុងសិន អូអញខ្ពើមរំលងណាស់ស្អុយណាស់ យើងនឹងមន់ស្ងោហ៎ មិនមែនទេលោកគ្រូលោកគ្រូគង់នៅក្នុងសីមារបស់ខ្ញុំកុំចេញទៅណាឲ្យសោះ បិសាចជ្រូកនៅឲ្យស្ងៀមយើងនឹងប្រយុទ្ធជាមួយវា បាទបងមកជ័យជំនះឲ្យបានបង បើមិនវាងាប់យើងរស់ បាទ លោកគ្រូចាំផ្លេត អូយសាច់ខ្ចីហ่าបងបើទេហើយសាច់ខ្ចីហ่าនេះ អ៊ូខុងប្រយ័ត្នណាអានេះវាលះកែងណា នេះដឹងលះកែ យើងសំខាន់ម៉ាត់ឆ្វេងណាអ៊ូខុងបួងបានឡើងជង្គង់ទៅប្រយ័ត្នត្រូវអាស្អីវានោះ មិនអីទេលោកគ្រូបុកចិត្តចា បុក ទៅគ្រូចូលអី អ៊ូខុង គ្រូកំទៅណាចាក់ដាច់សីមាយើងមិនបាច់ប្រើអាវុធទេយើងប្រើ អាចំអាសម្លាញ់ គ្រូប្រយ័ត្ន ប្រយ័ត្នកែង យេអើ ប្រយ័ត្នកែង នេះឲ្យចាញ់ហ៎ ស្មើ មិនថយអ៊ូខុងអាមួយនឹងជ្រុះចៃច្រើនណាស់ ទុកចាត់ជាសាបង អើអត់បញ្ហា មកអាចមកធំហ៎ បិសាចជ្រូកចូលម្ដង ទុកឲ្យយើងម្ដង ក្បាលគ្រូទៀត លោក ឡើយ គ្រូប្រយ័ត្នយុទ្ធសិលកពិចកប៉ុកដូចកកប៉ុក ប្រយ័ត្នជំងឺកាមរោគណា ញ៉ាំទៅគ្រូខាងនោះ អូន នមោ ទេហើយយើងហ៎ គ្រាន់បើជាងអំបិល មិន ខុង បាច់និយាយច្រើនទេអាស្វា យ៉ាងម៉េច យកល្អចុះចាញ់ភ្លាមទៅ យើងមិនចូលចាញ់ឯងបញ្ចេញយុទ្ធសិលឯងមក អើបានឯងដឹងថាក្បាច់អី បាច់អី ក្បាច់ចឹកចំណៃ ឯងសត្វហ៎ ហ៎ ឯងសត្វហ៎ មិនសัตว์ទេកងាន រួមគ្នាទាំងពីរលើណាក៏យើងមិន អើ ចាញ់ដែរ បានសោះច្បងចូលមុន អេបងចូលមុនចូលមុនទុកខ្ញុំការពារក្រោយ លេងព្រួតគ្នាមែនឯង ខាត់តំណប់ អ៊ូខុងជួយគ្រូផងអ៊ូខុងបែអញជេរម៉ែឡើយអ៊ូខុង អេ អ៊ូខុង រត់លឿនទៀតណានេះក៏គេ អូបង លោកគ្រូលោកគ្រូឯងនេះដល់តាមធ្វើបានលោកគ្រូយ៉ាង ឯងវាយចាញ់គេឯងហ៊ានពើតមាត់ ឯង ឯងចាំទទួលសិលរបស់យើងហើយត្រៀមខ្លួនលោកគ្រូប្រយ័ត្ន ទប់ទល់មិនសាច់ជ្រូក អើយ នមោតស្សៈ ប្រាប់ម៉ែអញអាចឆ្លើយ ញោមទាំងពីរកុំតូចចិត្តចូលថ្លើមអីជូនអាត្មាទៅចម្រងធွာទៅណាណែកុំយំអាត្មាឲ្យលុយទិញស្ករគ្រាប់ញ៉ាំ អើ ចុះមកមានលុយរាយទេអាសក្តា10000នេះយក100បានហើយតោះធ្វើដំណើរជូនលោកគ្រូទៅចម្លងធម៌ដើម្បីផ្ដាច់កម្មផ្ដាច់ទានណាញោម អរគុណលោកគ្រូ មកឲ្យលឿនឡើងមក តើសាច់ជ្រូក តោះ មកឲ្យត្រូវកែខ្លួនទៅជាមួយយើង ណាឲ្យតែរៀន ដើរមក លោកគ្រូនិមន្ត លាហើយឧបាសិកា ចាស់បងស្អីគេអ៊ូប៉ែប៉ែអត់សូមគោរពម្ចាស់ត្រីអូយចាំមកញែកម៉េះម្ចាស់ស្រីនេះ ហើយអាចចាស់ហេតុអ្វីក៏នាំគ្នានៅសប្បាយអញ្ចឹង ហេតុអីម្ចាស់ស្រីបានសប្បាយមិនបាន នាំគ្នាអត់មើលមីសេកយើងផ្ញើមកទេអី អូយមីសេកមិនទេ អូយនេះបិសាចបិសាចចង្កែប ចាម្ចាស់ស្រី យើងឲ្យឯងដើររកឈាមមនុស្សឲ្យបានច្រើនហេតុអីក៏ឯងមិនទៅយកឈាមមនុស្សម្ ចាស់ស្រីពិបាករកណាជាមនុស្សខ្ញុំមិនហ៊ានទៅបើកជញ្ជក់ផ្ដេសផ្ដាស់ទេព្រោះខ្លាចឆ្លងមេរោគអេដ អូឯងចាស់ហេតុអ្វីក៏នាងទៅជញ្ជក់ឈាមអន្ទង់ទៅវិញ តងអត់មានមេរោគអេដទេម្ចាស់ស្រីបើកមួយណាក៏ស្រួលដែរ អត់មានមេរោគប៉ុន្តែយើងខ្លាចបិសាចអន្ទង់គេខឹងគេចូលទៅស៊ីថ្លើមនាងវិញណា ខ្លាចណាម្ចាស់ស្រីខ្ញុំថត់ជាងគេឃ្លានដូចឃ្លានអូយមាត់ឲ្យច្វែក គេអ៊ីមែលមកហើយ អ៊ីមេមកថាម៉េចម្ចាស់ស្រី គេថាថ្ងៃហ្នឹងខាងជែងធ្វើដំណើរកាត់ភ្នំតករបស់យើង អូ ចាំមិនស្រែកស្រែកដើម្បីឯងហ្នឹង ឆ្ងាញ់ ឆ្ងាញ់តែណាបានញ៉ាំតែហ្នឹងមានជីវិតអមតៈ ខ្ញុំសុំមួយខ្ញុំចង់ណា ប៉ុន្តែទុកយើងអ្នកចែក ចែកទៅម្ចាស់ស្រី ព្រោះយើង ម្ចាស់ មាន ស្រីខ្ញុំចង់បានឆ្លើម អត់ ខ្ញុំក៏ចង់បានឆ្ងាញ់ដែរ ឈ្ងៀមឈ្ងៀមមកដូចដុតកដុង អូយសិតតែឆ្ងៀម បិសាចហ៊ីង ចាម្ចាស់ស្រី យើងឃើញឯងថតយើងឲ្យម្រាមជើងឯងមួយយកទៅជុះ មិនសុខចិត្តទេខ្ញុំចង់បើកមេជើងខ្ញុំចង់បើកមាត់ ទេសម័យទៅ ម្ចាស់បងចូលមុន បិសាចកង្កែប ចាម្ចាស់ស្រី យើងរៀងស្គមយើងចែកឲ្យថ្មិញខាងជែងមួយ អូយក្មិញខ្ញុំមិនចង់បានទេខ្ញុំចង់បានចៃខាងជែងខ្ញុំបើគេម្ចាស់ស្រី បិសាចទា ចា យើងមានសម្រស់ស្អាត ចា យើងចែកឲ្យក្លៀកមកគូ អូយមិនយកទេមិនយកទេក្លៀកជុកណា ហើយដល់អីក៏អ្នកនៅចញ៉ែញ៉ៃចឹងឆាប់រាយសទូចរាយមងចាប់ខាងជែងភ្លាម អូយម្ចាស់ស្រីខាងចែងត្រីហ៎ អូមិនមែនត្រីទេប៉ុន្តែយើងរាយមុងរាយសទូចរបស់យើងដែលបានហាត់វានៅលើភ្នំតកអស់រយៈពេលរាប់លានឆ្នាំនេះ ឆាប់ធ្វើដំណើរចេញភ្លាមទៅ ទៅភ្លាម ស្អប់ណាស់បិសាចកង្កែបលាហើយ ទៅភ្លាម អោអោអោសាទៀតអោហើយម្ចាស់ស្រីបិសាចឃីងសុំលាហើយ យើងក៏លាដែរ ទៅមុន លោកគ្រូលោកគ្រូលោកគ្រូយើងមកដល់ចិត្តភ្នំតលេនហើយ អូខុងមើលតាមផ្លូវមើលមានគេលក់ពងទាកោរៀបប្រហាត់ដែរ រួយអត់មានទេលោកគ្រូអើយព្រៃហេតុនៅព្រានព្រៃហាត់ព្រៃហោង អូដូចជាអស់កម្លាំងហើយអូខុងយើងគិតរកកន្លែងសម្រាកសិនទៅ កណា អូខុងលោកគ្រូឃ្លានណាស់រកអីឲ្យលោកគ្រូឆាន់តិចហើយពួកសាជេប៉ាជេរកកន្លែងសម្រាកទៅណា លោកគ្រូ មើលចែកប្លុកគ្នាឲ្យដាច់មើលវើយណាសិស្សទាំងអស់គ្នាដេកស្រួលបួលយ៉ាត់សមោចចូលទៅជាអូខុងគ្រូឃ្លានណាស់ លោកគ្រូចង្ហាន់មកអើយ អ៊ូខុងឆាប់សម្រាកទៅណាអ៊ូខុង ដេកទៅបាជេដេកខាងណែដេក អូយចុយស្អាតស្អាតមែនលោកអើយលោក ចុះស្អាតស្អាតទៅអ្នកណាអូយសាប់ មិនបានទេយើងត្រូវតែសេពបុណ្យសណ្ដំឲ្យអ្នកឯងនឹងទាំង3ទាំង4នាក់លងស្នេហ៍យើងយើងណា អូយអាដាអាដា អូយមិនហ៊ានទឹកមាត់មកខ្លាក់ចង់លោកអូយស្អុយអាអូយ ដឹងថាចង់អី អូយស្អាតម៉ែមើលចោះកាជាក៏ធំច្មោះក៏ហ៊ីកក្បាលពោះក៏ធំចុះតម្រាំណែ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 អូយស្អីស្អីទៀតធំប៉ុណ្ណានេះ ជាណាណាយ៉ាង អើយបងឈប់ម្ចាស់ចិត្តអូនបងឯងទៅជាមួយអូនណាបងណា ហ្នឹងហើយហ្នឹងហើយបង អូយមកបងមក អូយអូនហើយក៏អូបតើអើយក៏ចាស់ អូ ពេក ន រៀងចាស់ពេក ខ្ញុំមកដល់ហើយអូស្អាតស្អាតមែនអីតើតើអញ្ចឹងអូអត់ចូលទេអូយមើលខាងនេះវិញលោកអា បាក់ថ្មិញអញ ចៃអូយមានថ្មិញមាសទៀតលោកអាយកមួយនេះហើយមកបងហ្វាំងហ្វាំងមកផ្នែកណែយេមកបងមកគេយកទៅអស់ហាលេងមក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 សល់ពីរអ្នកមិនដឹងជាយកមួយណាទេខ្ញុំវាស្អាតជាងគេផងអីហើយ ប្រយ័ត្នជន់ក្បាលអាត្មាញោម បែបត្រង់សណ្ដំមិនតាន់ស្គៀបមើលទៅប៉ិនមិនអីទេខាង យក ចេញ ទៅ សើកសើក យកទៅអានឹងអេរហូតសាក់ចៃវាមិនព្រមបាញ់ថ្នាំមូសទេ មិនតាន់នឹងដាក់ថ្នាំខ្សៀតខ្សួតថងងើយ៉ាប់ម្លេះអូខំអូខំអូខំមកតាមខ្ញុំម្ចាស់មកមកតាមមកអូខំអូខំ ខាងចេង អូយដូចមានជាតិជាងដោះគោ ខាងចេងខាងចេងក្រោកឡើងខាងចេងអូយដេកស្ពឹកម៉ែខាងចេងខាងចេងបើកភ្នែកម៉ែ អូយឧបាសិកា អឺ ឧបាសិកាធ្វើអីហ្នឹងដឹងកម្រាបដល់វត្ថុអចលនទ្រព្យរបស់អាត្មាទេ អូអ្វីទៅខាងចេង ឧបាសិកាអាត្មាកំពុងតែ យ៉ាងយ៉ាងមកឲ្យខាងចេង បងជុំរាជកុំស្វាបាយបាយរាជកុំស្វាទៅណាក៏ខ្ញុំម្ចាស់ ពួកសិស្សទាំងអស់គ្នាហេតុអីក៏ឯងធ្វើដូច្នេះទៅវិញ អូនសម្លាញ់ អូ អូខុងឯងត្រូវដណ្ដំគេហើយចាំគ្រូពួកនេះសុទ្ធតែបីសាចទេចាំគ្រូបើកភ្នែកអាគីឲ្យឯងមើលណាអូខុង អូនសម្លាញ់ អូយបងជុំ អូយ អូយបាចាស់អូយអូបាទ អើយខាងចេ អាហ្នឹង អោប អូខុងឃើញទេឯងមនុស្សយើងមិនអាចមើលសម្បកក្រៅបានទេរូបរាងស្អាតបាតប៉ុន្តែមិនដឹងថាមនុស្សនេះជាបិសាចហេងសយជញ្ជក់ឈាមរាល់ថ្ងៃហេងសយមានផ្ទុកមេរោគអេទៀត អោបអោបអោ ឯងទៅធ្វើផ្ដេសផ្ដាស់ប្រយ័ត្នឆ្លងមេរោគណាហើយពួកនាងក៏អញ្ចឹងដែរដឹងតែខ្លួនឯងជាបិសាចមានរោគអីក៏មិនដឹងហេតុអីក៏មកធ្វើឲ្យខូចអនាគតកូនសិស្សអាត្មាអញ្ចឹងហេតុតែចង់បានប្រយោជន៍ផ្ទាល់ខ្លួនបាទរឿងខ្លាញ់ខ្លីក៏សិនមកចាប់ដល់កំហុសឆ្គងដល់ចេតនាសូមខន្តី ខាងជេងទម្រាំចប់មួយរឿងនេះប្រហែលជាយើងចង់ទៅហើយ ក្នុងអរគុណណាស់ដល់ក្រុមកំ pl ែងអរគុណទស្សនិកជនជាទីគោរពរាប់អានពេលនេះយើងខ្ញុំសូមអនុញ្ញាត